ម <mí> នុស <nói> <mon transito> ្សប្រមាណជា8សែននាក់បានធ្វើអត្តឃាតជាច្រើនឆ្នាំខណៈមានមនុស្សជាច្រើនទៀតបានប៉ុនប៉ងធ្វើអត្តឃាតតាមបទតើការធ្វើអត្តឃាតគឺជាបុព္ផហេតុទី15នៃការស្លាប់ជាសកលសម្រាប់ស្ត្រីគ្រប់ក្រុមអាយុផ្សេងអស់ហើយវាគឺជាបុព္ផហេតុទី2សម្រាប់ការស្លាប់មនុស្សវ័យក្មេងដែលមានអាយុចន្លោះពី15ទៅ29ឆ្នាំនិងជាបុព္ផហេតុទី5សម្រាប់អ្នកដែលមានអាយុចន្លោះពី30ទៅ49ឆ្នាំតួលេខអាចនឹងនៅក្រៅការរំពឹងទុកលើករណីអត្តឃាតនេះ គណៈដែលការស្លាប់ត្រូវបានបាត់បង់នៅពីក្រោយរូបភាពជាគ្រោះថ្នាក់ចរាចរណ៍ការបោកប้อតាមម្នាក់ឯងដោយគ្មានសក្ខស័យក៏ដូចជារបាយការណ៍ណាមួយអាចបញ្ជាក់បាននោះឡើយកត្តាទាំងនោះបន្តដល់មុខទីសង្គមវប្បធម៌ឬការមាក់ងាយណាមួយជាដើមនេះក៏ត្រូវបានតតួល្ងគាត់ថាការធ្វើអត្តគតិពិតជាបញ្ហាទូទាំងពិភពលោកដែលជាបីពី4នៃការធ្វើអត្តគតិដែលបានរីកាកើតឡើងនៅក្នុងប្រទេសដែលមានចំនួនតិបនិងចំនួនមធ្យម មូលហេតុនៃការធ្វើអត្តឃាតនេះមិនអាចកំណត់ឲ្យដូចគ្នាបាននោះទេព្រោះថាវាមានលក្ខណៈស្មុគស្មាញនិងមានភាពខុសប្លែកពីគ្នាការផ្សារភ្ជាប់គ្នារវាងការធ្វើអត្តឃាតទៅនឹងជំងឺផ្លូវចិត្តជាពិសេសជំងឺធ្លាក់ទឹកចិត្តនិងការប្រើប្រាស់គ្រឿងស្រវឹងត្រូវបានកត់ឡើងយ៉ាងច្បាស់នៅក្នុងប្រទេសដែលមានចំនួនខ្ពស់ការធ្វើអត្តឃាតជាច្រើនកើតមានយ៉ាងឆាប់រហ័សនៅពេលដែលមានវិបត្តិជាមួយនឹងការបាត់បង់សមត្ថភាពក្នុងការគ្រប់គ្រងភាពតានតឹងនៅក្នុងជីវិតដែលមានដូចជាបញ្ហាហិរញ្ញវត្ថុ ការបែកបាក់គ្រួសារឬទំនាក់ទំនងស្នេហាការឈឺចាប់ក៏ដូចជាជំងឺរំរាយជាដើមជាមួយគ្នានេះអត្រាអត្តខៀតមានខ្ពស់នៅក្នុងចំណោមមនុស្សងាយរងគ្រោះដូចជាជនភៀសខ្លួនជនមានពិការភាពអ្នកដែលធ្លាក់នៅក្នុងគ្រួសារមហន្តរាយអ្នកស្រឡាញ់ភេទដូចគ្នាអ្នកបដិបោភេទនិងអ្នកដែលត្រូវរងគំនាបពីសង្គមជាដើមការធ្វើអត្តខៀតរបស់មនុស្សនៅលើពិភពโลกក៏ត្រូវបានគេចាត់ទុកថាជាចំណាយក៏ដូចជាការបាត់បង់នូវធនធានយ៉ាងច្រើនផងដែរសម្រាប់សេដ្ឋកិច្ច ការសិក្សានៅសហរដ្ឋអាមេរិកបានបញ្ជាក់ថាការធ្វើអតកិរិយារបស់មនុស្សម្នាក់ត្រូវបានចំណាយឬក៏ខាតអស់ប្រមាណជាមួយកណ្ដោសញ្ញា3លៀនដុល្លារចំពោះសេដ្ឋកិច្ចខណៈដែលអ្នកជំនាញរបស់អូស្ត្រាលីបានធ្វើការប៉ាន់ប្រមាណដែរថាវាត្រូវបានចំណាយអស់ប្រមាណជា2កណ្ដោសញ្ញា14លៀនដុល្លារអូស្ត្រាលីលើសពីនេះទៅទៀតវាក៏បានបញ្បន្ថែមនឹងជំរុញនៃការធ្លាក់ចុះនៅសិលវិទ្យាសិជីវវិទ្យានិងទូនីតិនៅក្នុងឡាយការងារទៀតផងប៉ុន្តែទោះជាយ៉ាងណាក៏ដោយអ្នកជំនាញក៏នៅតែអះអាងដែរថា កត្តាដែលជំរុញឲកើតមានការធ្វើអត្តឃាតនោះគឺការចេញមកពីការរងសម្ពៀតរបស់បុគ្គលដែលជាជនរងគ្រោះក្នុងនោះមានដូចជាសម្ពៀតលើការងារហួសប្រមាណការតេះដៀលមើលងាយឬការរើសអើងលើកលែងការងារសង្គមការមិនផ្ដល់តម្លៃឬការប្រគពប្រចាយខ្លាំងហួសហេតុពេកបង្កឲ្យទៅជាភាពស្មុគស្មាញកាន់តែខ្លាំងឡើងៗ។ទាំងនេះក៏អាចចាត់ទុកបានថាជាបញ្ហាមួយទៅលើ work-life balance ផងដែរ។ពីនាងខ្ញុំក្លារ៉ាសូមអរគុណ។ ដបសៀវភៅ52ក្បាលក្នុង1ឆ្នាំនៅលើវិរិដ្ឋ